ប្រាំរឿងនាំឲ្យអ្នកធ្លាក់ខ្លួនក្រលឿនបំផុតទី1ញៀនលបែងស៊ីសងតិចក្តីច្រើនក្តីលបែងស៊ីសងជាមូលហេតុធំមួយដែលធ្វើឲ្យអ្នកធ្លាក់ខ្លួនក្រលឿនបំផុតលបែងបង្កប់ល្បិចលេងតិចឬច្រើនគឺតែងតែញៀនសេះដាច់យកសេះតាមចុងក្រោយអស់ទ្រព្យពីខ្លួនលបែងបើលងហើយគឺពិបាកស្រោចស្រង់ណាស់អបសុកអាចអានសិភៅស្ដាប់តន្ត្រីនាំគ្រួសារដើរកំសាន្តកុំចិញ្ចឹមចិត្តធ្វើជាអ្នកមានជាមួយលបែងស៊ីសងឲ្យសោះគ្មានផ្លូវនោះទេទី2សែបគប់មិត្តអបាយមុខមិត្តខ្លះពេលហូបចុកសុំយើងចេញលុយមិត្តខ្លះពេលហូបចុកសុំយើងចេញទៅមុនចង់មានបានយូរអង្វែងត្រូវប្រមូលមនុស្សគុណភាពមកដាក់ក្បែរខ្លួនឲ្យបានច្រើនបន្តិចនៅពេលដែលអ្នកមានបានមានមនុស្សជាច្រើននឹងចូលមកក្នុងជីវិតរបស់អ្នកអ្នកខ្លះល្អអ្នកខ្លះក៏មិនសូវល្អមនុស្សល្អអាចនាំអ្នកទៅរកភាពចំណេញឯមនុស្សអាក្រក់នឹងនាំអ្នកទៅជាប់ចំណងមិត្តចេះជួយយកអាសាមិត្តហ៊ានរិះគន់មិត្តលើកទឹកចិត្តមិត្តផ្ដើមគំនិតថ្មីថ្មីមិត្តមានទំនាក់ទំនងល្អក្នុងសង្គមមនុស្សប្រភេទនេះរាប់អានចោះមិនខុសទេទី3ចាយលុយតាមអារម្មណ៍នៅពេលដែលអ្នកមានលុយទ្រូងអ្នករៀងពឹងមិនតិចហើយហើយពេលនោះអ្នកនឹងអាចលេចនូវគំនិតមិនល្អមួយចំនួនមិនខាន់ពីមុននាងក្រមានលុយចាយឲ្យណាណីរកលុយបានចាយអស់ដៃទៅស្លាប់ទៅមិនយកលុយទៅជាមួយទេផ្នែកគំនិតបែបនេះនឹងនាំឲ្យអ្នកចាប់ផ្ដើមមើលងាយទ្រព្យសម្បត្តិមិនយូរមិនឆាប់អ្នកនឹងចាយលុយដែលគ្មានវិន័យហើយទាំងអស់នេះគឺជាមូលហេតុដែលធ្វើឲ្យអ្នកធ្លាក់ខ្លួនក្រលឿនបំផុតទី4ឲ្យគេខ្ចីលុយផ្ដេសផ្ដាសពាក្យចាស់និយាយថាចិត្តទូលាយជាបុណ្យចិត្តតន់ជាតោទឹកស្រកមិនចាំបាច់ទាល់តែមេឃក្តៅនោះទេគ្រាន់តែខ្យល់បក់ក៏អាចធ្វើឲ្យទឹករីងបានដែររឿងទ្រព្យសម្បត្តិក៏ដូចគ្នាចិត្តទូលាយឲ្យគេខ្ចីផ្ដេសផ្ដាសគ្មានបញ្ជីស្នាមគ្មានលក្ខខណ្ឌគ្មានប្រព័ន្ធច្បាប់មិនយូរមិនឆាប់ទេអ្នកនឹងធ្លាក់ខ្លួនក្រដោយមិនដឹងខ្លួនឲ្យខ្ចីក្នុងចំនួនមួយកំណត់ឲ្យខ្ចីមានលិខិតស្នាមឲ្យខ្ចីមានការបរិច្ឆេទសងច្បាស់លាស់បែបនេះអាចលេងជាមួយគ្នាបានទី5រកស៊ីហក់លោតហ៊ូហែតពេកច្បាស់ណាស់ថាការរកលុយពេលខ្លះវាត្រូវការការប្រថុយប្រថាននៅក្នុងការធ្វើចំនួនតែមិនមែនមានន័យថាអ្នកត្រូវហក់លោតគ្រប់ពេលវេលាដើម្បីបានលុយនោះទេដោយពាក្យមួយឃ្លាគេនិយាយថាពេលចេញរកស៊ីបើហក់លោតពេកគេអាចនឹងស៊ីយើងវិញការរកស៊ីហក់លោតប្រថុយប្រថានគ្មានប្រភពមូលដ្ឋានច្បាស់លាស់វាជាមូលហេតុធំមួយដែលធ្វើឲ្យអ្នកធ្លាក់ខ្លួនក្រលឿនបំផុតចែករំលែកវីដេអូនេះបើអ្នកគិតថាវីដេអូនេះមានប្រយោជន៍